ទរជាស្គីជនជីទីគោរពបន្តមកទទួលជ្រាបជាមួយនឹងព័ត៌មានអន្តរជាតិថ្មីមួយជាបន្តដោយសហរដ្ឋអាមេរិកនិងប្រទេសរុស្ស៊ីបានចេញសេចក្តីថ្លែងការណ៍រួមមួយដើម្បីគូសបញ្ជាក់ពីភាពច្បាស់លាស់និងលម្អិតលាន់ក្នុងការគ្រប់គ្រងអាវុធក៏ដូចជាដើម្បីបន្ធូរបន្ថយភាពតានតឹងរវាងមហាអំណាចនុយក្លេអ៊ែរទាំងពីរផងដែរនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានរ៉ៃទ័រនៅថ្ងៃទី1ខែតុលាឆ្នាំ2021 សហរដ្ឋអាមេរិកនិងរុស្ស៊ីនៅថ្ងៃប្រហស្សសប្តាហ៍នេះបានគូបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍រួមមួយថាប្រទេសទាំងពីរបានបើកកិច្ចពិភាក្សាប្រកបដោយភាពច្បាស់លាស់និងល្អិតល្អន់នៅក្នុងកិច្ចប្រជុំលើកទី2ដែលមានគោលដៅបន្ធូរបន្ថយភាពតានតឹងរវាងមហាយៈនុយក្លេអ៊ែរទាំងពីរនិងអនាគតនៃការគ្រប់គ្រងអាវុធនេះបញ្ជាក់តាមការចេញផ្សាយនៅទីភ្នាក់ងារសារព័ត៌មានរ៉យទ័រនៅថ្ងៃសុក្រទី1ខែតុលាឆ្ន
ួន 2 ដែលនឹងកោះអញ្ជើញភាគីទី3ឲ្យចូលរួមនៅក្នុងកិច្ចប្រជុំបន្ទាន់ប៉ុន្តែការប្រឆាំងជាក់លាក់នៃការរៀបចំកិច្ចប្រជុំមានភាគីទី3ចូលរួមដោយបានលើកឡើងនេះមិនទាន់ត្រូវបានកំណត់នៅឡើយទេគូបញ្ជាក់ផងដែរថាសហរដ្ឋអាមេរិកនិងរុស្ស៊ីមានអាវុធនុយក្លេអ៊ែរតំណាងឲ្យ 90%នៃអាវុធនុយក្លេអ៊ែរសរុបនៅលើពិភពលោកកាលពីខែមិថុនាកន្លងទៅលោកប្រធានាធិបតីโจបៃដិននិងលោកប្រធានាធិបតីពូទីនក៏ធ្លាប់ជួបពិភាក្សាគ្នានៅក្នុងទីក្រុងហ្សឺណែវប្រទេសស្វីសផងដែរជាទីដែលមេដឹកនាំកំពូលទាំងពីរបានឯកភាពគ្នានៅក្នុងការបង្កើនកិច្ចខិតខំប្រឹងប្រែងគ្រប់គ្រងអាវុធនុយក្លេអ៊ែរនៅពេលអនាគត បរិយាមេគង្គឡែនបងប្រចាំខែចាប់ពីបួនរយដុល្លារឡើងទៅបរិយាមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ